ការធ្វើបុណ្យរបស់ពុទ្ធបរិស័ទយើងគ្រប់គ្នាហ្នឹងគឺធ្វើបុណ្យគ្រប់គ្នាទាំងអស់តែគ្រាន់តែធ្វើបុណ្យទៅបានប្រយោជន៍អីខ្លះដល់អ្នកណាមិនបានប្រយោជន៍អីខ្លះពីការគោរពនិងការប្រព្រឹត្តរបស់ញាតិញោមអ្នកធ្វើព្រះពុទ្ធសាសនាលោកសម្ដែងពោលតើការធ្វើបុណ្យនោះដើម្បីជាប្រយោជន៍អ្វីខ្លះការធ្វើបុណ្យនេះគឺជាកុសលដ៏ល្អប្រសើរបំផុតដែលនាំមកនូវផលប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទដែលស្ថិតនៅក្នុងបច្ចុប្បន្ននេះផងនិងអនាគតខាងមុខផងធម្មតាយើងធ្វើបុណ្យត្រូវតែទាមទារចង់បានចំណុចចំណែកនៃសេចក្តីល្អរបស់អ្នកធ្វើហើយសួរតែយើងធ្វើទៅហើយបានទៅដល់អ្នកណាទី1បានដល់អ្នកដែលកំពុងធ្វើក្នុងពេលបច្ចុប្បន្ននេះហើយចំណុចទី2ហ្នឹងគឺបានទៅដល់អនាគតពីព្រោះសត្វលោកទាំងឡាយគ្រប់រូបទាំងអស់គ្នាហ្នឹងគឺត្រូវតែស្លាប់នឹងត្រូវតែស្លាប់ហើយយើងត្រូវមានជាកញ្ចប់ទ្រព្យនិងជាចំណែកនៃបុណ្យនេះសម្រាប់ឧទ្ទិសយកទៅប្រើប្រាស់ដល់ខ្លួនឯងពីព្រោះសត្វលោកទាំងអស់គ្នាហ្នឹងគឺជាអ្នកជាប់ជំពាក់ទុកនៅក្នុងវត្តដាក់នេះគឺបើកើតមកហើយប្រាថ្នាចង់រស់ស្រួលតែបើរស់ស្រួលទៅហើយស្លាប់ទៅគ្រប់គ្នាក៏ពិតមែនតែដល់ប្រាថ្នាចង់កើតតជាតិគ្រប់ជាតិទាំងអស់ចឹងឯងបានជាព្រះរាមាទិព្រះអង្គសម្ដែងថាត្រូវខំប្រឹងធ្វើបុណ្យធ្វើកុសលនេះឲ្យញឹកឲ្យយយនិងកុំឲ្យខានយូរពេកហើយដូចជាយោថ្ងៃនេះយើងធ្វើពិធីបុណ្យខួបសម្រាប់អ្នកស្លាប់ទៅព្រះពុទ្ធជាម្ចាស់អង្គលោកសម្ដែងអំពីផលប្រយោជន៍ចំពោះផ្លូវចិត្តនៃយោមអ្នកធ្វើបុណ្យហ្នឹងត្រូវត្រូវចេះអប់រំចិត្តរបស់ខ្លួនឯងត្រូវចេះអប់រំវាចារបស់ខ្លួនឯងត្រូវចេះអប់រំកាយរបស់ខ្លួនឯងនេះឲ្យត្រឹមត្រូវតែព្រះរាមាទិព្រះអង្គលោកសម្ដែងថាឲ្យយើងនេះចេះអប់រំចិត្តបើកាលណាយើងចេះអប់រំចិត្តហើយព្រះសម្មាសម្ពុទ្ធអង្គលោកសម្ដែងឲ្យបានផលប្រយោជន៍ចំពោះផ្លូវចិត្តខាងក្នុងនោះគឺអ្វីខ្លះត្រង់ចំណុចទី1សេចក្តីសុខក្នុងចិត្តនៅពេលដែលយើងធ្វើទានឬធ្វើកិច្ចការល្អល្អផ្សេងផ្សេងនៅក្នុងកម្មវិធីបុណ្យរបស់យើងដែលយើងកំពុងធ្វើនេះគឺមានភាពស្រស់ថ្លាបានន័យថាអ្នកធ្វើបុណ្យហ្នឹងគឺមិនធ្វើមកប្រយោជន៍ទេមិនធ្វើដោយសប្បាយចិត្តធ្វើដោយពេញចិត្តទាំងអស់គ្នាទោះបីជាហត់យ៉ាងណាក៏ដោយលំបាកយ៉ាងណាក៏ដោយក្តៅក៏ដោយត្រជាក់ក៏ដោយគឺញាតិញោមទាំងអស់គ្នាហ្នឹងម្ចាស់ដើមបុណ្យបានន័យថាយើងពេញចិត្តនៅក្នុងការធ្វើដែលនេះញោមចាក់បុណ្យពេញចិត្តសប្បាយចិត្តហ្នឹងចង់ធ្វើណាហត់ក៏ហត់ក៏ពិតមែនតែគ្រាន់តែដឹងតែផលប្រយោជន៍នៃការហត់ប្រព្រឹត្តក្នុងកម្មវិធីបុណ្យនេះវាបានសេចក្តីសុខក្នុងពេលបច្ចុប្បន្នផងកាយរបស់ខ្លួនឯងរូបរាងរបស់ខ្លួនឯងកើតមកដល់ពុទ្ធសាសនានេះមិនលះបង់ទៅចោលអត់ប្រយោជន៍ទេនឹងធ្វើអ្វីទៅហើយគឺសុទ្ធតែមានប្រយោជន៍ទាំងអស់នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសេចក្តីសុខក្នុងផ្លូវចិត្តនៅពេលដែលយើងធ្វើទានឬក៏កិច្ចការផ្សេងៗហ្នឹងគឺកិច្ចការងារហ្នឹងដែលល្អល្អនោះចិត្តរបស់យើងនឹងមានភាពស្រស់ថ្លាទៅចិត្តជុំនិងនឹងមានបៃតិសបណ្ដោះសេចក្តីរីករាយគ្រប់ពេលគ្រប់គណៈទាំងអស់នៅក្នុងកម្មវិធីបុណ្យសម្រាប់អ្នកស្លាប់ទៅគឺសន្សំចេញពីកាយរបស់ញាតិញោមទាំងអស់គ្នាចេញពីចិត្តរបស់ញាតិញោមទាំងអស់គ្នាបើកាលណាយើងធ្វើកម្មវិធីបុណ្យចិត្តរបស់យើងមិនបានសន្សំបុណ្យកើតធ្វើបុណ្យមិនបានបុណ្យកាយរបស់យើងការគោរពប្រតិបត្តិមិនត្រឹមត្រូវទៅតាមទម្លាប់នៃអ្នកកម្មពុទ្ធសាសនាបុណ្យនឹងក៏បានតាមណាដូចញាតិញោមមកអង្គុយពីមុខលោកទេសនាញាតិញោមមកអង្គុយរៀបចំក្នុងកម្មវិធីបុណ្យគ្រប់សពបែបយ៉ាងសម្អិតសម្អាងសម្អាតគ្រប់គ្នាទាំងអស់នឹងមកដល់កន្លែងរួមបញ្ញកម្មមិនមានឲ្យផ្លត់នេះផ្លត់នោះមិនឲ្យខុសកន្លែងនេះមិនឲ្យខុសកន្លែងនោះសំបីតែពាក្យសំបីការនិយាយហ្នឹងក៏និយាយសំដីណាតែព្រោះព្រោះដែរសំដីណាតែមានប្រយោជន៍ដែរបើសំដីអត់មានប្រយោជន៍ពាក្យសំដីទៅស្ដាប់ទៅវាអសរុបក៏ញាតិញោមអត់ហ៊ាននិយាយដែរយើងមិនបែរតែការនិយាយសំបីតែយើងអង្គុយមើលទៅមុខគាត់ទៅក៏ដឹងដែរមុខហ្នឹងមុខអ្នកចង់បានបុណ្យនេះដែរមែនទេញោមទោះបីចាំលោកនិយាយយូរបន្តិចក៏ពិតមែនតែមុខហ្នឹងមុខអ្នកចង់បានបុណ្យរីកបន្តិចជូរបន្តិចតាំងបន្តិចប្រៃបន្តិចក៏ពិតមែនប៉ុន្តែគោលដៅអ្វីសំខាន់របស់គាត់ធំជាងគេគឺយកបុណ្យយកមកដាក់ពីមុខសួរតែហេតុអីម្នាក់ម្នាក់យកបុណ្យយកមកដាក់ពីមុខពីព្រោះបុណ្យនេះជាហេតុនាំឲ្យកើតសេចក្តីសុខអ្នកដែលអត់មានបុណ្យរកសុខអត់ឃើញទេមែនទេញោមអ្នកដែលអត់មានបុណ្យរកសុខអត់ឃើញនេះញាតិញោមធ្លាប់ជួបតែចិត្តអ៊ូទុកនេះផងទុកនោះផងលំបាកគ្រប់សពបែបយ៉ាងដោយសារតែអ្នកហ្នឹងវាអត់មានបុណ្យដល់ពេលអត់មានបុណ្យទៅរកសុខឯណាឃើញរកសប្បាយឯណាឃើញរកស្រស់ថ្លាឯណាឃើញអញ្ចឹងចំណុចរបស់ញាតិញោមថាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីផ្លូវចិត្តញាតិញោមទាំងអស់គ្នាហ្នឹងត្រូវត្រូវធ្វើចិត្តរបស់ខ្លួនឯងឲ្យល្អឲ្យស្អាតត្រឹមត្រូវកុំឲ្យជាប់ជំពាក់នៅអ្វីអ្វីគ្រប់សពបែបយ៉ាងហ្នឹងគឺកុំឲ្យមានអសោះពីព្រោះការស្ដាប់ធម៌នេះញាតិញោមអត់មានពិចារណាក៏ស្ដាប់ហើយយើងចាំផងស្ដាប់ហើយពិចារណាផងពាក្យសម្ដីណាដែលអត់ប្រយោជន៍យើងបោះចោលពាក្យសម្ដីណាដែលនិយាយទៅដើម្បីជាការរួចចាក់ទុកសុខនៅក្នុងបច្ចុប្បន្នសុខខាងលោកខាងមុខអាហ្នឹងចាំយើងយកហើយយើងប្រៀបធៀបខ្លួនយើងទៅការរស់នៅរបស់យើងរាល់ថ្ងៃយើងធ្វើវាមិនបានជាយើងបានរបស់ទាំងអស់ហ្នឹងនិយាយយកយើងរស់នៅសប្តាហ៍ថ្ងៃនេះយើងធ្វើអំពើអីខ្លះដែលយើងបានរបស់ទាំងអស់ហ្នឹងមានផ្ទះមានសម្បែងមានដីទីមានទ្រព្យសម្បត្តិគ្រប់សពបែបយ៉ាងអានេះមកពីការខំប្រឹងរបស់យើងអាហ្នឹងផលនៃការខំប្រឹងផលនៃការព្យាយាមវាធ្វើឲ្យយើងមានចឹងឯងយល់មែនទេវាធ្វើឲ្យយើងមានចឹងឯងហើយដល់ពេលយើងទៅលេចមើលទៅមនុស្សដែលខ្ជិលល្អូគ្រប់ពេលទាំងអស់ស្អីក៏អត់មានស្អីក៏អត់មានសួរតែហេតុអីបានជាអត់មានគ្រប់សពបែបយ៉ាងដោយសារតែមនុស្សហ្នឹងខ្ជិលខ្ជិលញោមសឹងសឹងស៊ីដេកស៊ីទៀតណាមែនទេយកខ្ជិលតែដល់ពេលខ្ជិលចេះល្អូក្រចេះក្រចុះគ្រប់សពបែបយ៉ាងអាហ្នឹងចំណុចរបស់យើងយកពិចារណាគិតខ្លួនឯងត្រង់ចំណុចមួយទៀតកាត់បន្ថយភាពលោភលន់និងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យកាត់បន្ថយភាពលោភលន់បើថាកាត់បើថាការកាត់បន្ថយភាពលោភលន់ការធ្វើបុណ្យជាពិសេសតាមរយៈការបរិច្ចាគឲ្យទាននិងលះលះលះបង់កាត់ចោលនៅសេចក្តីកំណាញ់យើងឲ្យកើតមនុស្សយើងតែលោភលន់ធ្វើបុណ្យអត់កើតទេមែនទេយោលោភលន់បែអត់ចេញទេណាយើងជឿ លោកលោក1000 2000ធ្វើអីក៏មិនធ្វើចង់ដាក់បានលោកចង់ប្រគល់គ្នាទៅធ្វើបងនេះទៅបងអឺជឿទៅឥឡូវនៅក្មេងចាំរៀនចាំតិចចាំទៅគាត់តែពីរឿងសំទុកសំទុកសំទុកដល់ពេលចឹងទៅរករកការឲ្យទៀនបាច់អត់ចេញឲ្យកើតនឹងឲ្យទៅរួចទៅគេនឹងឯងសោះចឹងជំរឿនក៏យើងយកដល់នេះយើងពិចារណាថាយើងកាត់បន្ថយភាពលោភលន់ដោយការឲ្យទៀនឯការឲ្យទៀនហ្នឹងឲ្យទៀនរបៀបមិនខ្លះឲ្យទៀននេះមិនមែនឲ្យតែរសងទេយើងឲ្យទៅតាមសង្គមគេបច្ចុប្បន្នគេតម្រូវការអីយើងមានអីយើងឲ្យទៅវាហ្នឹងចឹងយើងចិត្តលះបង់បន្តិចទៅបន្តិចទៅលះបង់ទៅពីព្រោះរូបរាងកាយរបស់យើងយើងកំពុងតែខំយើងកំពុងស្រឡាញ់កំពុងតែហាមឃាត់តែវានៅតែចាក់ហ្នឹងញោមវានៅតែវេទនានៅទទួលទ្រង់ចោលរបស់ចម្រោះរបស់តែអស់ហ្នឹងបើកាលណាកើតមកឲ្យវាត្រូវតែទៅវិញជារឿងធម្មតាអត់មានពីណាអត់បានអត់មានពីណាប្រខាងបានអត់មានទេអញ្ចឹងយើងសម្រាប់បើយើងយកអត់មានហ្នឹងយើងពិចារណាដល់កន្លែងហ្នឹងទាំងអស់គ្នាចំណុចមួយទៀតទី3ស្ងប់ស្ងាត់បងតែកើតឡើងពីការរក្សាសិលឬការសូត្រធម៌បើយើងយកធ្វើបងឲ្យឲ្យអ្នកស្លាប់មានអីបងហ្នឹងមានមានតែការរក្សាសិលមនុស្សដែលមានសិលមនុស្សដែលចេះអប់រំកាយរបស់ខ្លួនឯងបានល្អត្រឹមត្រូវទៅដល់ទីកន្លែងណាក៏គេស្រឡាញ់ដែរក៏គេចូលចិត្តដែរអីគេគេមើលទៅដឹងហ្មងគេដឹងថាអ្នកហ្នឹងជាមនុស្សដែលមានសិលធម៌មិនអ្នកហ្នឹងគឺជាអ្នកបានរៀនបានសូត្រត្រឹមត្រូវគាត់តែឃើញដំណើរដើរចូលមកកន្លែងរោងប៉ុនហ្នឹងគាត់តែឃើញគេលើកដៃសាពះគេនិយាយសួរចាស់ចាស់នៅក្នុងស្រុកនេះនៅក្នុងភូមិផ្សេងអីគាត់តែមកដល់យើងឃើញស្គាល់ហើយដល់ពេលគេធ្វើកាយវិការវាដាក់យើងយើងមិនដែរមិនអត់ធ្វើតាមគ្នាយើងដល់ពេលគេឃើញគេសាពះយើងយើងសាពះវិញទៅវាមានតបាបអីយើងគោរពគ្នាទៅវិញទៅមកតាមប្រទេសសង្ឃារកិច្ចនេះគឺការគោរពគ្នាឲ្យតម្លៃគ្នាទៅវិញទៅមកមិនមែនចាំបាច់ដល់អ្វីចាស់ជាងឬក៏វ័យក្មេងយើងគោរពមិនបានពេលខ្លះវ័យក្មេងខ្លះគេល្អជាងយើងវ័យចាស់ហ្នឹងញោមវ័យចាស់ខ្លះអត់ល្អដូចក្មេងហ្នឹងមិនខ្លះគេល្អគ្រប់សពបែបយ៉ាងដល់ពេលវ័យវ័យចាស់ខ្លះធ្វើឲ្យមនុស្សខ្លាចទៅធ្វើឲ្យប៉ះពាល់ដល់សង្គមទៅធ្វើឲ្យខូចទៅក្នុងប្រយោជន៍សង្គមជាតិទៅអាហ្នឹងខ្លាចនិយាយមនុស្សចាស់ខ្លះទេមិនមែននិយាយចាស់ដល់ញោមទេញោមមិនបាច់ធ្វើមុខចឹងទេញោមមែនទេបើលឺសូត្រនិយាយពីមនុស្សចាស់ខ្លះនិយាយញោមខ្លះនៃតិចឡំនេះឡំបែបទៅទៅលោកខ្ញុំសូត្រថាឯងមិនថាឲ្យញោមទេតែអ្វីដែលយើងធ្វើអ្វីដែលយើងកំពុងដើរយើងត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់ហើយយើងត្រូវដើរទៅតាមផ្លូវណាយើងដើរទៅតាមផ្លូវហ្នឹងវាមានប្រយោជន៍អីអត់ដូចជាញោមអត់មានតែកាន់ពុទ្ធសាសនាយើងមានអីក្រៅពីពីដើរទៅតាមទំនៀមទម្លាប់របស់ពុទ្ធសាសនាមែនទេញោមហ្នឹងហើយមានមានម៉ែឪចូលរួមយើងចិញ្ចឹមម៉ែឪទៅមានម៉ែឪស្នាប់យើងធ្វើបុណ្យជូនម៉ែឪទៅមានញាតិរបស់យើងទទួលរងទុក្ខវេទនាយើងចូលរួមលេខសេចក្តីទុក្ខជាមួយគាត់ទៅអាហ្នឹងតួនាទីរបស់ពុទ្ធសាសនិកជនអ្នកធ្វើបុណ្យធ្វើទៅតាមទំនៀមទម្លាប់ខ្មែររបស់ខ្លួនឯងគឺត្រូវមានដូចគ្នាទាំងអស់ចឹងបើក៏ញាតិញោមពិចារណាថាបើអាចធ្វើអីធ្វើឲ្យទៅព្រោះមុខនេះនៅយូរម៉ានទេមុខនេះនោះធ្វើអីធ្វើឲ្យទៅព្រោះអាចធ្វើបុណ្យកើតធ្វើឲ្យទៅបើអាចសាងអីកើតដើម្បីជាសេចក្តីសុខដល់ខ្លួនឯងសាងឲ្យទៅហ្នឹងចម្រើនក៏ញាតិញោមដែរត្រូវមានសិលហើយជាពិសេសអ្នកធ្វើបុណ្យឲ្យដល់អ្នកស្លាប់នេះគឺត្រូវមានសិលពីព្រោះសិលនេះគឺជាជាផ្លូវមិនល្អបំផុតសម្រាប់ឧទ្ទិសឲ្យអ្នកស្លាប់តែបើសិនជាម្ចាស់ដើមបុណ្យអ្នកអ្នកធ្វើបុណ្យយើងអត់មានសិលយើងឲ្យទានទៅតាមផ្លូវណាសូម្បីតែយើងឲ្យទានដល់បុគ្គលដែលយើងចង់ឲ្យទៅយើងស្វែងរកអ្នកបរិសុទ្ធទៅឲ្យដែរមែនទេញាតិញោមអត់ទេញាតិញោមចង់ធ្វើទានអីជាមួយចាស់ទុំរដ្ឋាចារ្យគាត់កាន់សិល5សិល8សិល10គឺយើងធ្វើទានជាមួយព្រះសង្ឃយើងថាធ្វើទានជាមួយព្រះសង្ឃយើងរករកអ្នកណាដែលបរិសុទ្ធស្អាតដល់យើងចង់ឲ្យតែហ្នឹងប៉ុន្តែយើងសួរខ្លួនយើងថាតើយើងអត់អីមានអីខ្លះក្នុងខ្លួនយើងនេះវាបានស្អីខ្លះរកសិលមួយគ្មានផងឲ្យទានបន្តិចទៅចង់ទៅនិព្វានទៅតាមណាញោមមែនទេញោមសិល5ឲ្យរងមួយបានរងពីរបានទៅឲ្យទានត្រឹមតែកញ្ចឹកមួយហ្នឹងឲ្យបន្តិចមួយហ្នឹងបាញ់គុំបតាសូមឲ្យខ្ញុំរួចចាស់ទុកបានទៅព្រះនិព្វានអអាត្មាឲ្យទៅបានតែដល់ទីផុតទៅបានបាននៅរឿងរបស់ញោមទេអត់ដល់ពេលត្រូវចេញដំណើរគេសួររកមានស្អីខ្លះត្រូវទៅអត់ចង់ទៅណាចង់ទៅអាមេរិកចង់ទៅរាប់អីទៅទៅសម្ភារគេសួរយើងយើងទៅប្រហែលខែអ្នកណាទៅនេះឲ្យយើងទៅលុយកាក់ណាអ្នកចេញឲ្យយើងយើងទៅដើម្បីអីអាហ្នឹងដល់តែយើងមានរបស់យើងទៅมันជាបានទៅទេតាហើយដល់ពេលយើងអត់មានអីផងដល់ពេលចង់ទៅខាងសួរបើសួរមកតែមានសិលបានសិលជាមួយបើសិលច្បាស់នេះសិលទៅជាប់តិចដាច់តិចជាប់តិចដាច់តិចសិលអត់គេឲ្យរក្សា5 5ធ្វើមិនបានអ្នកណាទៀមទាដល់8 8ធ្វើមិនបានចង់ដល់10ប៉ុន្តែដល់ពេលទៅវិញទៅមកអត់មានត្រូវអីមួយខុសអត់មែនទេញោមខុសទៅហើយដល់ពេលនេះតាំងប្រាថ្នាទៅរបៀបញោមពិចារណាក៏ច្បាស់ចេះកម្មណាដែលយើងធ្វើយើងត្រូវទទួលផលពីកម្មនេះធ្វើកម្រិតណាយកកម្រិតហ្នឹងញោមតែប៉ុណ្ណឹងទៅញោមឆាប់យល់ឥឡូវចេះញោមចេះរៀបជាពីរឿងបច្ចុប្បន្នភាពពីការរស់នៅរបស់យើងវិញឥឡូវយើងអត់ចេះអក្សរអីសុទ្ធទេតែធ្វើសំងំអត់គេឲ្យយើងទូនាទីរបស់យើងចេះតែជូនទៅមកឲ្យគេអត់ទេទៀតចេះតែហ្នឹងយើងចង់យកមួយថ្ងៃ5 10ដុល្លារ20ដុល្លារឲ្យយើងកម្លាំងយើងបានតែប៉ុណ្្នឹងទេយកទៅបានតែប៉ុណ្្នឹងឥឡូវយើងធ្វើប្រធានក្រុមហ៊ុនយើងគ្រប់គ្រងសហគ្រាសក្រុមការងារស្អីក៏គ្រប់គ្រងវាមិនគេឲ្យប្រាក់ខែយើង1000 2000ដុល្លារវាសមរម្យតាមអ្វីដែលយើងធ្វើទៅដែរតែបើយើងធ្វើអត់បានយើងចេះចង់បានតែទៅរួចទៀតយល់មែនទេអឺយកយកពុំអីគោគោយកគោគោក៏មកយកទៅទាំងគ្រាក៏មកយកទៅទាំងការក៏មកដែរដល់ជំរាបទៅក្រោយទៀតហ្នឹងទៀតយកមកគុំផ្សេងផ្សេងគ្នាមកបានហ្នឹងមកចូលរួមកម្មវិធីបុណ្យថ្ងៃហ្នឹងនឹងធ្វើបុណ្យរួមគ្នាបងប្អូនស្រឡាញ់គ្នាស្មោះស្ម័គ្រជាមួយគ្នាទៅចិត្តទៅឆ្ងាយទោះបីតែតិចច្រើនយើងមកធ្វើជាមួយគ្នាហ្នឹងច្បាស់គាត់យកកើតពីការរក្សាសិលការរក្សាសិលជីវិតយើងមានសិលទៅកន្លែងណាក៏ថ្លៃតូនអ្នកតែមានសិលអត់មានពិនិត្យអត់មានទេវតាអត់មាននៅពីលើក្បាលទេយើងមិនចាំបាច់ដល់អ្នកពោះទេយើងនិយាយតែប្រសពដែរឬយើងនៅពេលដែលយើងមានសិល5ជាប់ចំណិចយើងមានសិល8ជាប់ចំណិចយើងតាមទៅក្រោមតាមឈើណាតែមានទីតាថែរក្សាដល់គេជាប់បាត់ហើយអត់មាននៅទេវតាខ្លះសិល5ហ្នឹងឬយល់ទេវតាខ្លះសិល5អ្នកតាខ្លះអ្នកតាឲ្យនិយាយ អ្នកតាយាយតាដាក់ប្រាប់ហ្នឹងលោកជឿហ្នឹងបាទប្រាប់ចឹងបានកន្លែងខ្លះទៅគេខ្លាចចឹងបាទដូចញាតិញោមចឹងជាមនុស្សដែលមានអំពើល្អទាំងអស់ហ្នឹងអ្នកណាក៏ស្រឡាញ់ទេវតាក៏គេថែរក្សាដែរអាហ្នឹងផលប្រយោជន៍សម្រាប់ញាតិញោមទាំងអស់គ្នាហ្នឹងចេញចេញដល់ផលប្រយោជន៍សម្រាប់ផ្លូវចិត្តរបស់យើងអស់គ្នាខន្តីត្រង់រឿងអីដែលអត់ប្រយោជន៍ក៏បាច់ទៅខឹងវាគ្មានបានសញ្ញាបត្រទេញោមការជាវិចោលគ្នាការឆ្លោះទាស់តែងគ្នាអ្វីគ្រប់សពបែបយ៉ាងវាជាហេតុមួយប៉ះពាល់ដល់សង្គមទេចឹងរឿងអត់ប្រយោជន៍ទាំងអស់ហ្នឹងញោមកុំបាច់ទៅធ្វើអីធ្វើរឿងណាដែលមានប្រយោជន៍អាហ្នឹងចាំយកធ្វើចំណុចទី2ផលប្រយោជន៍ចំពោះសង្គមយកការមកជាបន្ទុកត្រូវតែធ្វើផលប្រយោជន៍ឲ្យសង្គមដូចញាតិញោមកើតមកទៅអ្នកអីសង្គមខ្មែរយើងអ្នកកាន់ពុទ្ធសាសនាមានប្រពៃណីមានទំនៀមទម្លាប់ញោមធ្វើយងទាំងអស់ទោះបីជាព្រមញ្ញសាសនាក៏ញោមអត់ចោលហេតុនេះបានតែតាខ្មែរយើងមិនចោលគាត់អត់ហ៊ានចោលនេះខ្លាចខុសកន្លែងណាមួយអានឹងមានបញ្ហាចាំអត់ចោលទេអ្នកតានៅក្នុងនេះនៅកន្លែងណាខ្លះនៅកន្លែងណាប្រសែទាំងអស់មែនទេញោមកោដួលបើបងពើទៀតនេះល្អម្ចាស់ប្រកាសមីក្រូលោកតាអ្នកតាមកភូមិកោដួលទៅចិត្តទៀតមកអស់ឲ្យប្រសែផ្សោយពុំទៀតអស់មកអស់ចិត្តទេញាតិញោមមករាប់ទោឲ្យដល់ភូមិសូមកទៀតឲ្យមកទាំងអស់ញាតិញោមចឹងបានតែយើងយើងចេះរស់នៅក្នុងសង្គមយើងធ្វើឲ្យសង្គមមានផលប្រយោជន៍ឲ្យដូចញាតិញោមធ្វើពិធីបន់ថ្ងៃនេះចឹងបន់ឯកជនរបស់យើងទេគ្រួសាររបស់យើងទេញាតិរបស់យើងទេតែយើងធ្វើទៅជាការបង្ហាញចំពោះជនជាតិខ្មែរและការពុទ្ធសាសនាទោះបីជាមានមនុស្សស្លាប់ទៅ20ឆ្នាំ30ឆ្នាំក៏នៅតែបង្ហាញពីវប្បធម៌ដែរពីទំនៀមទម្លាប់របស់ខ្មែរយើងអត់តែអត់តែចោលសោះឥឡូវទំនៀមទម្លាប់របស់ម្ចាស់ស្លៀកពាក់អាវសនេះខោខ្មៅមកអត់ទៅយំតានេះកម្មាបងកមកទម្លាប់ខ្មែរយើងពីដើមមកទៅចឹងអាកម្មាកាមុតកម្មាកលាធំធំអត់ទៅយំជ័យអ្នកធ្វើបងមានកបោមួយមកមានកសែពីវលាមួយមកអត់អាវខោអាវស្លៀកពាក់អសមរុំមើលទៅដល់ដល់ពេលយើងថតរូបភាពបង្ហោះទៅគេចង់គេសួរយើងថាអានេះជារូបភាពចេញពីស្រុកខ្មែរទៅគេកំពុងធ្វើអីគេមានការគេបកប្រាប់ទៅជនជាតិខ្មែរពេលមានមនុស្សស្លាប់ទៅស្លាប់3ឆ្នាំគេធ្វើបុណ្យឲ្យឪពុកម្ដាយរបស់គេញាតិរបស់គេក្រុមរបស់គេស្លាប់ទៅក្នុងសង្សារវត្តបានគេគេសិក្សាពីពីខ្មែរយើងគេស្រឡាញ់គ្នាប៉ុណ្ណាអានោះបង្អោបង្ហាញពីភាពស្រឡាញ់គ្នាហ្នឹងយល់មែនទេអាស្រឡាញ់គ្នាសាមគ្គីគ្នាចឹងចំណុចគាត់យកការបង្កើតសាមគ្គីគ្នាគឺធ្វើបុណ្យរួមគ្នានិងក៏ជាការកសាងសមិទ្ធផលនានាឬការជួយគ្នាទៅវិញទៅមកទៅក្នុងសហគមន៍ជួយពង្រឹងទំនាក់ទំនងគ្នារបៀបបន្តទៅបន្តឲ្យកាន់តែតែចិត្តស្និទ្ធជាមួយគ្នាឲ្យកាន់តែស្និទ្ធស្នាលជាមួយគ្នាដល់ទៅយកធ្វើបុណ្យខាងជួបគ្នាប្រហែល2ខែ3ខែដល់មកថ្ងៃបុណ្យទៅបង្ហាញអស់នេះមកនិយាយគ្នាទៅប្រាយគ្នាទៅវិសាគ្នាទៅបែកជ័យ3ខែបែកអូខែមិនការងារក្រុមគ្រួសារកូនចៅនៅក្នុងផ្ទះនៅសុខឯពីណាទៅណាខ្លះពីណានៅណាខ្លះទាំងអស់ចេញមកសពអីចឹងអានឹងកើតចេញមកពីបុណ្យទាំងអស់កើតចេញមកពីម្ចាស់ដើមបុណ្យប្រមាណតែអ្នកធ្វើទាំងអស់មែនទេលោកចាក់បុណ្យអីចាក់បុណ្យមកថ្ងៃហ្នឹងខុសគេខ្លួនឯងស្អាតខុសគេខ្លួនឯងមកមុខទៀតមកអត់ដល់មកមុខទៀតមកមកមុខទៀតមកតែទទួលជាវទៅមកមុខទៀតមកទាំងអស់វាបងប្រុសផ្សេងបងស្រីផ្សេងមកអាហ្នឹងបង្ហាញចឹងចឹងធ្វើបុណ្យនេះមានផលប្រយោជន៍ច្រើនណាស់យើងលោកមិនមែនមានផលប្រយោជន៍ត្រឹមតែយើងធ្វើឲ្យញាតិរបស់យើងទេយើងអ្នកធ្វើនឹងក៏បានបុណ្យញាតិរបស់យើងអ្នកស្លាប់ទៅក៏បានបុណ្យបងប្អូនក្នុងស្រុកក្នុងភូមិនេះក៏បានសាមគ្គីគ្នាស្គាល់គ្នាបង្កើតភាពស្និទ្ធស្នាលជាមួយគ្នាដែរយល់ទេយកគ្រប់គ្រប់ចាប់ឡើងហើយខ្ញុំមានអកឡងដែរតាចែកគ្នាយកមិនមែនតែចេះថាអាងបានមីក្រូបោកបោកទៅឯងអីទៅទៅទេទៅបីក៏បានវិញឲ្យទៅទេមិនបើគ្នាទៅស្នាប់ទៅនិយាយថាឯងយើងទេទៅនិយាយទេយើងទេចែកមកពីមកដល់ទៅមកអាទីគាត់ទៅបាត់មីក្រូសិនមកដល់ពេលអាទីចាប់គាត់ប្រមូលគ្នាទៅខាងនោះអាកូនសំទៅវិញទៅនឹងចែកគ្នាទៅទៅចាំថាកំណត់តែ1ម៉ោង1ម៉ោងកន្លះតែឯងមិនបាច់ទេងងអាហ្នឹងគេហៅថាមនុស្សអត់ស្នាប់យល់អត់ស្គាល់កលៈទេសៈមែនទេនឹងអត់ស្គាល់កលៈសៈនៅគុណលអ៊ូនឹងលអ៊ូនឹងអីស្មាយំយំនេះតិចអីក្តៅទៅងំទៅមែនទេយំក្តៅទៅងំទៅអីយំគាត់គាត់អ៊ីវបបអ៊ីវអីដែរអស់ហើយអស់ហ្នឹងហើយហើយអីតិចខ្លាចតែនេះអត់គាត់ហើយហើយញាតិញោមខ្លះក៏ខ្លាចយំខ្លាចតែងឹតអីទៅត្រូវទៅផ្ទះទៅសំបាយទៅយំចាស់ចាស់អីដល់សម្រាប់អត់ធ្វើបន់ធ្វើទៀតទេសល់សល់ច្រើនដែរយំចាស់ចាស់ចឹងស្រាប់ប្របាក់ប្របាក់ក្នុងការធ្វើដំណើរវិញអត់ខ្លាចក្មេងៗវាមានតែខ្វល់អីយំហ្នឹងហើយទៅក្នុងសូឡើងជីណាឡើងក្នុងសូទៅវាមានអីត្រូវប្របាក់ហើយទៅញាតិញោមក្មេងៗអីអញញាតិញោមចាស់ចាស់អីឲ្យដើរវិញគេដល់2 300ម៉ែត្រឲ្យដើរតម្រង់តង់លុយកចឹងលុយហូតមកទៅស្មម៉ែត្រតទៅចូលផ្ទះដើរទៅលុយកតង់ហើយលុយកក៏ចាស់ចាស់ចឹងបានញាតិញោមពីចាស់ចាស់ពីលោកពីចប់ញាតិញោមណាមានបន្តមានណាអីគាត់ទៅផ្ទះផ្លូវនេះជូនគាត់ទៅផ្ទះមកលឿនយោអើយហើយបើត្រូវទៅផ្លូវមួយក្រុមសទៅមកជូនដល់ក្រុមសឲ្យចាំរកអីជីវិញមកគាត់បានទៅក្រុមសអត់ដល់ណាហ្នឹងហើយបើគាត់និយមអាហ្នឹងផលប្រយោជន៍ចំពោះសង្គមហ្នឹងគឺការបង្កើតសាមគ្គីភាពធ្វើបុណ្យធ្វើកុសលរួមគ្នាកសាងសមិទ្ធផលផ្សេងៗជាមួយគ្នាចំណុចមួយទៀតគឺការចែករំលែកនៃមេត្តាការធ្វើបុណ្យដល់អ្នកខ្វះខាតឬក៏អង្គការនានាដូចជាគម្រោងដែលដែលអ្នកមានបំណងបង្កើតឯជាមណ្ឌលសម្រាប់ចិញ្ចឹមក្មេងកំព្រាចិញ្ចឹមចាស់អីពិការឬក៏ចាស់អីទូរគតណាញោមអាស្រុកយើងមិនមានទេស្រុកគេមានស្រុកយើងមានតែខាងក្មេងកំព្រាទេនៅក្មេងព្រានឹងជាមណ្ឌលអីចិញ្ចឹមក្មេងកំព្រាអីអានឹងមានតែគាត់ស្រុកយើងបើចាស់ចាស់អត់ទេបើឲ្យទៅលើផ្ទះកូនក៏ទៅនៅមួយដែរបងទៅត្រីកមួយទេមកផ្ទះចេញបាត់ចូលបាត់ចេញបាត់ចូលបាត់នេះជាប់គុកទេនៅវិញអត់ដល់ពេលសួរតម្លៃផ្ទះហ្នឹង20ម៉ឺន30ម៉ឺនចេញបាត់ចូលបាត់ចេញបាត់ចូលបាត់អីនិយាយចាស់ចាស់បាត់ចេះទៅនៅដែរតែអត់ទេមិនមកដល់កូនដល់ខ្នងអីពីដើមទៅស្រុកទៅណាអីក៏បន្ទូគាត់ទៅអត់ចេះនៅវិញយំហើយវាក្តៅផងអីក្នុងពេញតំបន់ថាពេលព្រៀងមកលិចឡានហ្នឹងយំឡានតែអាគ្រប់តូចតូចអាស្អីទៅទៅតែឡានណាតែឡានទៅញាតិញោមនៅខាងពូជតងគាត់មកក្រុមសពពេញគាត់ថារុយនៅស្រុកនេះទោះបីច្រើនក៏មិនសូវមានរោគរុយនៅស្រុកកណាពូជតងដែរ អូទៅដល់គាត់លៀងបាច់មករុញចេញមកសាពីរូបមកហើយទៅរុញនៅក្នុងស្រុកគាត់អីទ្រាំហូបបានទៅជិះពួកជិះអាហ្នឹងគាត់ថារុញទៅក្នុងវាវាមានអនាម័យនោះណារុញទៅក្នុងគឺរុញទៅតាមតំបន់អីកខ្វក់តាមកខ្វក់តាមផ្សារតាមអីតាមពិតតាមទីផ្សារឲ្យទីប្រជុំជនទៅដល់ទៅជាក្រុមហ៊ុនខាងសុនព្រីអីទឹកសម្រាប់ទឹកអីតាមពិតកន្លែងខ្លះទៅវាញ៉ៃញ៉ៃពេញទឹកពេញដីព្រោះតាមពិតសម្អាតបរិស្ថានវាអត់ល្អទេយល់មែនទេហ្នឹងហើយរុញបងគេជាប្រចាំជារាល់ខែយកតាមតំបន់នៅស្រុកនេះណាប្រហែលគឺនៅខែនេះដាក់ណាប្រហែលគឺប្រហែលគឺអាហ្នឹងគេចែកតំបន់នេះរស់ស៊ីមិនបងមួយឲ្យគេទៅតែគាត់ថាយើងសម្អាតអនាម័យឲ្យស្អាតបានតិចទៅពីចំនួនគេដើរតាមរឿងគ្រប់កន្លែងទេបើតាមគាត់ថាយើងដើរយើងមើលហ្នឹងគឺមែនទេយើងដើរយើងមើលយើងដើរយើងសិក្សាមិនមែនតែយើងដើរទៅដល់កន្លែងហ្នឹងហើយគេសួរឲ្យទៅដល់ពញាក្រៃទៅទៅកន្លែងហ្នឹងមានស្អីខ្លះទៅដល់ពីមុខមានស្អីខ្លះទៅដល់ស្វែងតោមានអីខ្លះទៅដល់ស្រីសន្តោមានឆ្លើយទៅអត់ដឹងនឹងទៅកាច់យកមែនទេយោតែជីកាត់មើលណាមើលទៅការរស់នៅប្រជាពលរដ្ឋទីស្រុកនេះគេគេធ្វើស្អីគេពេញនិយមធ្វើអីទំនៀមទម្លាប់ចាស់ចាស់នេះគេធ្វើអីក្មេងៗធ្វើអីចេះដូចមើលទេទៅមិនមើលបាន60ឆ្នាំទៀតណាបើអាយុ42ទៅចិត្តដល់ម៉ោងទៅវិញណាមែនទេយោដល់ចិត្តដល់ម៉ោងទៅវិញទៅលោកចែនេះគាត់អាយុបានគិតដែរប៉ុន្តែទៅណាទៅណីគាត់ដើរមើលពេញទឹកពេញដីដែរគាត់នឹងលោកចែណាហ្នឹងច្បាស់បើញាតិញោមហើយផលប្រយោជន៍សម្រាប់ការបែងចែកផលទេមេតានឹងឲ្យគ្នាទៅវិញទៅមកស្រឡាញ់អាណិតអាសូររាប់អានគ្នាទៅវិញទៅមកចំណុចមួយទៀតការបង្កើតគំរូល្អការណាអ្នកធ្វើប៉ុនធ្វើល្អទៅខ្លាយជាគំរូរបស់អ្នកដទៃឥឡូវទៅញោមថ្ងៃហ្នឹងញោមម្ចាស់ប៉ុននៅឃុំក៏រួចឥឡូវសូមឲ្យយកធ្វើជាគំរូរបស់អ្នកដទៃរបស់អ្នកនៅចិត្តអ្នកនៅជុំវិញរបៀបម៉េចអត់ដល់ម៉ោងតែក្រុងពលីញាតិញោមទាំងអស់គ្នាជឿមកតែក្រុងពលីបាត់ដៃបាត់ជើងសំពះតាមទំនៀមទម្លាប់របស់ម្ចាស់ប្រកាសឲ្យធ្វើអីបាយអីគេសោយអីធ្វើនឹងតាមគាត់មែនទេញោមនឹងធ្វើនឹងធ្វើនឹងតាមគាត់តតមួយទៀតដល់មកសម្ដេចគាត់ធ្វើបទសមាសិកាបាញ់គុំមកបាញ់គុំមកចែកគ្នាមកប្រហែលបានទៅមកចែកគ្នាបន្តិចមកបាញ់គុំបន្តិចទៅទទួលភ្ញៀវបន្តិចទៅកន្លែងនេះបន្តិចទៅកន្លែងចែកគ្នាដាច់មកហ្នឹងគេសំបីតែអ្នកស្រុកអ្នកភូមិគេមកក៏គេគិតអូបងកសលដល់គេថ្ងៃហ្នឹងគេគេចែកគ្នាដាច់ទៅមកតែអានេះជាគំរូមួយដែលយើងធ្វើដើរតាមមែនតែគេធ្វើគំរូល្អយើងអត់ដើរតាមគេទេណាយល់មែនទេកន្លែងណាដែលគេធ្វើគំរូល្អយើងដើរតាមគេដើរទៅស្រួលតើវាមានផលប្រយោជន៍ពីការដើរទៅអត់បើអត់មានមិនដើរទេតែអាត្មាថាបើធ្វើរបៀបហ្នឹងអាត្មាជឿមានទេមែនទេញាតិញោមហើយបងប្អូនអត់ប្រចាំទៀតទេគាត់ដឹងប្រហែលអ្នកទៅហ្នឹងហើយប្រហែលអ្នកទៅនោះហើយគាត់អត់មានប្រចាំទេបងស្រីបងប្អូនអត់ចាំបាច់ងាករកអ្នកនេះងាករកនោះទេមិនបាច់ងាកទេពួកដឹងកន្លែងហ្នឹងមកទៅហ្នឹងទេមែនញោមចាំបងមកទៅហ្នឹងដែរ5អ្នកទៀតទៅនោះមិនបាច់រកទេពួកគេចែកគ្នាហើយទៅហើយហើយដល់ពេលចប់សពគុំទៅបានប្រាប់រាល់ថ្ងៃនេះខ្ញុំបានធ្វើអីបានធ្វើអីបងចប់ទៅយើងចែកបងគ្នាប្រាប់គ្នាទៅវិញទៅមកកន្លែងនេះយើងទាស់តិចអូនដូចកន្លែងនោះយកមកយើងយើងយើងប្រាប់គ្នាទៅវាមានទាំងអស់មកហើយណាណាញោមយកជឿទេហ្នឹងហើយគាត់ចែកគ្នាទៅវាទៅទៅប្រកាន់គ្នាអីអាការធ្វើបោះចុះប្រម៉ូទឲ្យមកទាំងអស់មកបាត់ហើយឥឡូវជឿយកប្រកាន់វាទៅឲ្យមកទាំងអស់ម្ចាស់បងអត់មានឲ្យនៅកន្លែងខុសពីរោងផងតាំងជុំមកអញមកតាំងជុំមកអត់ទៀតនិយាយតែនិយាយកើតនិយាយតែនិយាយកើតជុំសត្វកែកែនេះអត់កើតអាហ្នឹងយើងត្រូវធ្វើចឹងបែងចែកឲ្យដាច់ចឹងក៏មកកន្លែងខ្លះច្បាស់លាស់វិញឲ្យមកទាំងអស់មកចាស់បងអត់មកអត់ធ្វើបើអត់យល់នេះមកបាត់ហើយមែនទេលោកចាអីលោកចាគេឲ្យបងថ្ងៃក្រោយគេឲ្យបងអីលោកទេសនាពីមុនដល់បងថ្ងៃក្រោយគេមុនសុទ្ធទៅឲ្យអញទៅយ៉ាងណាណាអត់ចែកគ្នាឲ្យមករបស់នេះចឹងមកណាហ្នឹងបើគាត់ខ្ញុំគាត់ឆ្លាតដែរណាវាខ្ញុំធ្វើមនុស្សគាត់ឆ្លាតកើតមកជាតិជាតិខួរបន្តិចតិចទៅគ្នាអត់ដល់យើងឆ្លាតយើងចេះរស់តាមកាលតាមសម័យតាមបច្ចុប្បន្នអនាគតគេត្រូវធ្វើអីអនាគតគេទៀតទីអីយើងត្រូវចេះបែងចែករស់មែនតែចាំបាច់ដល់អ្នករៀនអ្នកសូត្រអីបានធ្វើកើតមិនមែនទេយើងទៅសិក្សាវគ្គខ្លីៗកន្លែងខ្លះយើងទៅមួយមើលគេយើងទៅឆែកមើលគេគេធ្វើស្អីខ្លះធ្វើស្អីខ្លះឆែកមើលគេទៅទូរស័ព្ទទំនើបទំនើបតែបើចេះចុចទិញនឹងកាច់យកអីមែនទេយើងហ្នឹងហើយចុចទៅសើចទៅមើលទៅបើយើងយោអត់ទេបើយកមិនចេះទេបានថាគួរបានទេយកចាស់ចាស់បងតែឲ្យចុចនាំទៅមាត់ទីដាក់ទូរស័ព្ទទីអស់ទៅសម្រាប់នឹងទៅមើលហ្នឹងអានេះស្អីគេអូនអានេះស្អីមិនបាច់ទេចាស់ចាយបើរបស់នេះឲ្យក្មេងៗទៅប្រើហ្នឹងតាមក្មេងៗទៅហ្នឹងហើយហ្នឹងបើយើងយកចំណុចមួយទៀតផលប្រយោជន៍តាមជំនឿនៅផលប្រយោជន៍តាមជំនឿឬក៏អនាគតជាទំនៀមទម្លាប់នេះជាការទំនុករងក្នុងជំនឿរបស់សាសនាអ្នកដែលយកធ្វើនេះជាផលប្រយោជន៍ក្នុងជំនឿយកជឿមែនទេតែយកជឿនេះយកត្រូវពិចារណាគិតឲ្យច្បាស់លាស់សិនជឿថាយើងធ្វើបុណ្យនៅក្នុងពុទ្ធសាសនាទៅបានបុណ្យឬក៏មិនបានបុណ្យបើអត់បានបុណ្យយើងកុំជឿហើយបើយើងជឿទៅបានចាំយើងធ្វើសាសនាអត់ខ្វះទេមែនទេញាតិញោមសាសនាហិណ្ឌូសាសនាយេស៊ូសាសនាអ៊ីស្លាមសាសនាមិនដឹងតែគាត់ថាយើងទៅសាសនាតិចគឺមិនដូចឌីទេឌីច្រើននឹងឌីច្រើនទេបាទយើងអត់មានវិញ្ញាសាសនាត្រង់ប៉ុណ្ណឹងយើងយើងពិចារណាគិតមើលទៅតើយើងគួរជឿសាសនាអីសាសនាទាំងអស់យើងសិតតែមានពាក្យទូមានព្រាបទៅដូចគ្នាទាំងអស់ហ្នឹងនឹងមានដូចគ្នាទាំងអស់ហើយសាសនារបស់យើងសាសនាពាក្យទូមានព្រាបទៅដល់84000ព្រះធម្មកម្មមានធម៌អីខ្លះមានវិន័យប្រមាណមានអភិធម្មប្រមាណសម្រាប់ទៅតាមវិស័យរបស់មនុស្សមនុស្សណាដែលចូលចិត្តសិក្សាខាងព្រះវិន័យព្រះវិន័យទៅមនុស្សណាចូលសិក្សាខាងអភិធម្មអភិធម្មទៅហើយបើយើងយកគាត់តែខ្ញុំមិនទៅជឿសាសនាងាប់ថ្ងៃណាងាប់អានឹងរឿងរបស់យើងទៅជាសិទ្ធិរបស់យើងនេះមែនទេណាជាសិទ្ធិរបស់យើងចឹងព្រះអង្គជាចាស់លោកសម្ដែងជាជាគ្រឿងទំនុករងក្នុងជំនឿសាសនាបងត្រូវចាត់ទុកថាជាស្បៀងបោះបោះអ្នកកាន់ពុទ្ធសាសនាបានន័យថាអ្វីដែលយើងកំពុងធ្វើឲ្យដល់នេះតាំងពីថ្មហ្នឹងរហូតដល់ស្អែកចប់ថ្ងៃត្រង់កម្មវិធីចប់អាហ្នឹងកញ្ចប់ស្បៀងរបស់យើងទេហើយញាតិញោមហើយតែបាននិយាយថាកញ្ចប់ស្បៀងហើយចិត្តធ្វើបងអស់មកទៅចិត្តស្បៀងស្បៀងនៅណាទៅក្នុងចិត្តរបស់យោមទៅ យកចំណាយដល់ចិត្តជ្រះថ្លាទៅគេថាយកមានសុពុស្នាតប្រហែលកញ្ចប់យកធ្វើបុណ្យនិមន្តប្រសងមកប្រហែលអង្គយកជ្រះថ្លារបៀបម៉េចអាហ្នឹងជាកញ្ចប់បុណ្យរបស់យើងជាសេចក្តីល្អរបស់យើងកើតចេញពីក្នុងមកអានឹងខាងក្រៅយើងបាច់ទៅនិយាយទៅខាងក្រៅស្អាតមិនតិចអាក្រក់ទៅលើមែនទេយកខាងក្រៅគេនេះស្អាតណាស់មែនហ្នឹងតែមើលតិចទៀតជ្រះអស់ហើយតិចទៀតអូមតិចទៀតជូតិចទៀតប្រឡាក់នេះប្រឡាក់ទៅទូរស័ព្ទបែបយ៉ាងទាំងអស់ចឹងយើងត្រូវចេះជ្រើសរើសសម្លៀកបំពាក់របស់យើងដូចជារូបរាងកាយដែរបើសម្លៀកបំពាក់ប្រឡាក់យើងត្រូវគូវាត្រូវមានវាហើយចំណែកចិត្តរបស់យើងបើចិត្តរបស់យើងប្រឡាក់ដោយអំពើឬមុខអាវាស័យអំពើមិនល្អយើងកាត់ដាច់ចោលទៅកុំទៅទុកអីតែយកកូនខ្លួនដាក់បានបានអត់ចប់ទៅមានអីទៅវែងឆ្ងាយយកហ្នឹងហ្នឹងហើយយកគោខ្លួនហើយមុខនេះសំមុខអ្នកស្ដាប់ទុកទេណាមុខនេះហ្នឹងមកពីណាទៅអីផងទេមកច្រើនគ្នាហ្នឹងហើយទេយូរទីយើងទេតាមម៉ោងតាមវេលាតាមកាលប្រទេសយូរទីដល់តែមនុស្សមិនស្គាល់កាលហ្នឹងអញ្ចឹងសម្រាប់គាត់យូរនេះជាសេចក្តីល្អរបស់ពុទ្ធបរិស័ទទាំងអស់គ្នាអ្នកអ្នកយល់ពីប្រយោជន៍ក្នុងសង្គមបច្ចុប្បន្នផងយើងធ្វើទៅបានប្រយោជន៍ទៅអនាគតផងហើយជាពិសេសញាតិញោមដែលជាម្ចាស់ដើមទីប្រធានដើមនេះធ្វើបុណ្យមិនមែនកំណត់ត្រឹមតែចំណាយលុយនោះទេមែនទេញាតិញោមយើងចំណាយតាំងពីការនិយាយស្ដីរបស់ម្ចាស់បុណ្យម្ចាស់បុណ្យនៅពេលដែលយើងទៅជំរាបសួរអីចាស់ទុំទៅចាស់ទុំនេះយើងមិននិយាយព្រោះមែនទេញោមអ៊ំអ៊ំជឿខាងនេះអ៊ំវិញខាងនេះគ្រូខាងនេះអ៊ំខាងនេះអត់បែកនេះខាងនេះអត់ទាំងអស់គ្នាគឺអាហ្នឹងក៏ព្រះសម្ដែងអាពាក្យសម្ដីហ្នឹងក៏យើងត្រូវចាយដែរពាក្យសម្ដីយើងយើងត្រូវចាយធ្វើទៅជាមួយគឺនិយាយឲ្យព្រោះស្ដាប់និងសម្ដីល្អការជួយគ្នាជាមួយគ្នាដោយស្មោះត្រង់ការជួយការងារជាមួយគ្នាក្នុងកម្មវិធីបុណ្យជួយដោយស្មោះត្រង់អត់មានតភូតថយទេដូចញាតិញោមជើងមកកាលនេះជួយអស់ពីដៃយើងស្មោះត្រង់អត់មានអត់មានកុហកបោកប្រាស់ណាញោមមែនទេអើញោមហើយបើទៅជួយឲ្យចាស់បុណ្យបុណ្យរវល់យើងទៅមុនទៅមិនបាច់ទៅចាក់តាមរចាស់បុណ្យទេបើគុំរវល់ណែរវល់ដល់ពេញទឹកពេញអីអានេះចំណុចបន្តិចបន្តួចក្នុងការធ្វើពិធីបុណ្យកុសលសម្រាប់សេចក្តីសុខរបស់អ្នកកាន់ពុទ្ធសាសនានិងសម្រាប់ឧទ្ទិសជូនដល់អ្នកស្នាមតែប៉ុណ្្នឹងទេហើយចំណុចមួយទៀតអីចាប់ពីបុណ្យនេះទៅយើងយកចង់ធ្វើអីធ្វើអីយើងមុនទៅធ្វើយើងគិតទាំងអស់គ្នាទៅធ្វើអ្វីខ្លះឲ្យមានប្រយោជន៍ធ្វើអ្វីខ្លះខាតបង់យើងកុំធ្វើអីណាញោមពីព្រោះយើងមិនមែនរស់តែមួយថ្ងៃទៀតទេត្រូវរស់ឲ្យយូរញោមត្រូវរស់ឲ្យយូរកុំទៅឈួតស្អីណាទៅលុបទឹកសម្លាប់ខ្លួនខូចចិត្តបេះដូងស្នេហាឈួតទេម៉ែឲ្យខំបង្កើតមកឲ្យជាតិទៅជាតិពោពោ9ខែ10ថ្ងៃដល់12យករឿងខ្លួនឯងឯកជនតិចជួយទៅគិតតិចណាអាហ្នឹងមកពីយើងមិនចេះបដៅខ្លួនយើងទេមនុស្សប្រការណាយើងអត់ចេះបដៅខ្លួនយើងអត់ចេះអប់រំខ្លួនយើងអាហ្នឹងវាទៅហើយហើយសង្គមយើងថ្ងៃនេះពិបាកណាស់ពីយើងច្រើនណាដូចញោមចឹងញាតិញោមចាស់ចាស់បើមិនអីបើក្មេងក្មេងតែក្មេងក្មេងវាពិបាកទុកពិបាកប្រាប់ពិបាកស្កាត់ណាបើញាតិញោមចាស់ចាស់គាត់តាមគាត់ទៅចំណាស់ណាស់នេះគាត់អត់មានអីទៅវល់ច្រើនទេហើយទៅមុខទៅគាត់រកទៅបងរកទៅសល់សម្រាប់សេចក្តីសុខរបស់គាត់ទៅប៉ុណ្្នឹងឯងហ្នឹងឯងអនុមោទនីប៉ុណ្ណឹងចាត់ចែងម៉ោងនេះញាតិញោមតិចទៀតម៉ោងទទួលញាវហើយខាង10ពីម្ដងអត់បានទៅហើយហ្នឹងឯងចែកគ្នាឬចាស់បងកុំអន់ចិត្តទេណាស្ដាប់បានបានទេសូមទោសលោកចាស់ហ្នឹងឯងសម្ដែងកទេសនាប៉ុណ្ណឹងចុះតែមុនបញ្ចប់សូមអញ្ជើញកសលអរគុណជូនដល់លោកញាតិឋានលោកប្រពុកលំគីហើយជូនចំពោះលោកតាលំពជារឿនអឺកងសងទីមុំក្រុមញាតិមិត្តញាតិការទាំងពីស្ដានផងគាត់បានថ្លៃកាយសម្លេងឋានទីលោកយើងនេះការមានលោករបស់បានសូមគុណកសលគុណចៅញាតិមិត្តប្រុសស្រីទាំងអស់នេះបានធ្វើក្នុងទីវេលាការនេះពេលវេលាថ្ងៃស្អែកតាមជួយញាតិយកក្រុមញាតិការរបស់គាត់នេះបានទៅក្នុងទីឋានសង្ឃសុខតិធុគ្រប់គ្រប់នេះ8អាការឡើយអនុមោទនី។